ជាបឋមសូមជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងអស់ដែលនិយមក៏ដូចជាចូលចិត្តទស្សនាតម្រុយឆ្នោតយួនថ្ងៃនេះដែរតម្រុយឆ្នោតយួនយើងខ្ញុំក៏មានលេខពិសេសដើម្បីចែកជូនទៅកាន់ពុកម៉ែបងប្អូនប៉ុន្តែមុននឹងចូលទៅកាន់វីដេអូសូមពុកម៉ែបងប្អូនកុំភ្លេចជួយចុច Like ក៏ដូចជាជួយ Subscribe ដាក់សញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូតម្រុយឆ្នោតអាវងថ្មីថ្មីៗអាវងឆ្នោតចេញអី หกสปี អាវងឆ្នោតចេញអី สายสบาย អាវងឆ្នោតចេញអី ប្រាំមួយកៅកត អាវងឆ្នោតចេញអី ស្អែកចាំសួរទៀ